ដល់ពេលអញ្ចឹងទៅខ្ញុំផ្លេចរឿងវីដេអូក្នុងការផុសខ្លាំងមែនតើដោយសារខ្ញុំវាចាប់ event មក3 4 event ដែរហើយប៉ុន្តែវាខានទៅវីដេអូក្នុងការផុសអញ្ចឹងណាដោយសារទូរស័ព្ទខ្ញុំទី1គឺគាំងហើយទី2គឺថាខ្ញុំវាអត់មានសេវាអ៊ីនធឺណិតទេសម្រាប់ផុសអីចឹងទៅឥឡូវថាខ្ញុំមកធ្វើការចាប់ជាមួយនឹង event មួយនេះគឺថាចាប់តែពីរដងគឺថាបានខ្លាំងមែនតើគឺថាហែងញុះហែងញុះអញ្ចឹងណាគឺថាចំណេញខ្លាំងមែនតើគឺថា account មួយនេះគឺថាដាក់ទៅវាហែងមកឥឡូវខ្ញុំធ្វើការចាប់ជាមួយ skin តកសាជាថ្មីទៀតហើយគឺថាចាប់យកចាប់យកអញ្ចឹងទៅហើយពេជ្ររបស់យើងវាមានច្រើនដែរអញ្ចឹងយើងចេះចាប់យកចាប់យកអញ្ចឹងទៅណាហើយខ្ញុំចេះតែចុចចុចទៅអីវាគោលដៅវាតត្រូវឥឡូវត្រូវគោលដៅវា50ហើយគឺបានមួយនេះគឺជា skill តកស្អាតខ្លាំងមែនតើនេះយើងអញ្ចឹងខ្ញុំធ្វើការចាប់បន្តទៀតព្រោះអីនៅ skill តកហើយនឹងអាឡប់ skill ម៉ូតូហើយនឹងអឺ skill កណ្ដៀវណាគ្នាយើងគេថាកំបិតកៈហ្នឹងខ្លះគេហៅកណ្ដៀវអីចឹងតែចំពោះខ្ញុំហៅកណ្ដៀវហើយឥឡូវដាក់អានេះមួយទៀតគឺថាចូលទៀតហើយនេះដាក់ភឹបញាក់សាច់ធ្វើតែម្ដងគឺថាសោះស្អាតខ្លាំងនេះឥឡូវខ្ញុំធ្វើការចាប់បន្តទៀតព្រោះអីខ្ញុំត្រូវការចាប់ឲ្យវាគ្រប់គោលដៅចឹងណាហើយអឺឥឡូវខ្ញុំសលេងខ្ញុំគឺថាឥឡូវធ្លាក់ចុះហើយដោយសារវាអាចនឹងរំខានខ្លះព្រោះអីម៉ណេះគេនៅរំច្រៀងអីសូមអធិស្ឋានផងអ្នកគ្នាដែលគាត់ចូលចិត្តវីដេអូខ្ញុំកុំភ្លេចជួយចុច like និង share ផងអរគុណច្រើនមួយមក។